តោះចុះទៅមើលពពែលេងចានេះពពែពពែនៅស្រុកអាមេរិកបងប្អូនពពែហ្នឹងវាអត់ចេះចាញ់តិចអីទេនៅនៅស្រុកនេះវាតិចប៉ុន្តែពពែវាដូចអត់ភ័យខ្លាចតិចឃើញនៅក្នុងវាលឡើយហើយមានអីមិត្តភ័ក្ដិមិននៅនៅតែពពែអញ្ចឹងយើងទៅលេងពពែទៅយើងទៅថតពពែលេងពពែមានរាប់ចុះរាប់ឡើងទៅមានតែ4ហ្នឹងហ្នឹងហើយដល់ពេលតែសួរមិត្តភ័ក្ដិមិត្តភ័ក្ដិពពែមានប្រមាណថាមានតែ4ហ្នឹងនេះពពែមានមានស៊ីស្មៅគល់គល់ពោតពោតគេកាត់ដើមគេយកផ្លែអីហើយនៅតែគល់គល់គេទុកឲ្យវានៅក្នុងចំការហ្នឹងស៊ីនៅហ្នឹងទៅហើយដូចគ្មានស្មៅខៀវខ្ចីអីទេមើលទៅនឹងក្រៀមក្រោះនេះចាហើយមេឃក៏ត្រជាក់ហើយពពែហ្នឹងដូចជាគ្មានភ័យរត់រកកន្លែងជ្រកលងាដូចយើងមនុស្សនេះណាវាដូចធម្មតាវានៅស៊ីធ្វើមិនដឹងនេះអត់អត់ត្រជាក់សោះចាហើយខ្ញុំវិញឡើងញ័រសាច់ត្រជាក់ហ្មងអូយអាកាសធាតុមើលទៅមេឃនៅភ្លឺចាចប៉ុន្តែត្រជាក់សើបហ្មងនេះថតតែពពែហើយដើរមកវិញបដ ாய் អត់មាននៅរងចាំយូរទេត្រជាក់ពេកហ្នឹងហើយមើលពពែគេផងណាពពែមានតែ4ទេនេះហើយប្រហែលជាគាត់ចិញ្ចឹមយកទឹកដោះឲ្យដឹងគ្មានសួរនាំនេះទេគ្រាន់តែឃើញពពែខ្ញុំដឹងថាពពែគាត់ចិញ្ចឹមពួកអីដីនឹងដីគាត់ហ៎គាត់ចិញ្ចឹមមែនហើយបើស្រុកយើងវិញគេចិញ្ចឹមពពែគេដាក់ទាំងមេទាំងកូនទាំងវ៉ាទាំងវងនោះមើលដំណើរអីអីនេះដល់ពេលគាត់មានតែ4ហ្នឹងគ្មានកូនគ្មានអីណាទេឃើញបែបធំធំមកហើយបែបសិតតែមិត្តភ័ក្ដិគ្នានេះអាពពែនេះនេះនេះធំណាហើយពពែគេហ្នឹងមួយកណាត់ខ្មៅមួយកណាត់សហ្នឹងហើយហើយអត់ហ៊ានទៅចិត្តឆ្ងាយទៅដើរទៅចិត្តវាខ្លាចវាបោលបាត់ខ្លាចបាត់ពពែគេអញ្ចឹងហើយគឺថតតែពីចងាយឯងចាខ្លាចបាត់ពពែមិត្តភ័ក្ដិថតតែពីចងាយទៅហើយក៏មានអីសម្រាប់ចិត្តថាត្រឡប់មកផ្ទះវិញនៅចាំបានមិត្តភ័ក្ដិឲ្យចាំខ្ជិលនៅចាំចាំទៅអីទៅដល់ការងារចប់សពគ្រប់ហើយមកវិញនេះបានថតពពែដែរមានអីមិនខាតទេថតពពែបានមួយឃ្លីបចឹងទៅទៅបង្ហាញបងប្អូនមិត្តភ័ក្ដិមើលចាអរគុណសុខសប្បាយជំរាបលាបាយបាយ។